បដីអាយុ16ប្រពន្ធ71ស្រឡាញ់គ្នាខ្លាំងប្រចាំដល់ក រឿងរ៉ាវស្នេហាដ៏អស្ចារ្យនេះបានកើតឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីយុវជនវ័យ16ឆ្នាំម្នាក់បានសម្រេចចិត្តរៀបការជាមួយលោកយាយអាយុ71ឆ្នាំកុំលៀតអាយុដ៏ចាស់នេះបានធ្វើឲ្យគ្រួសារខាំងប្រោះมันជាពេញចិត្តនោះទេនិងមិនប្រုံးឲ្យរៀបចំបង្កលការនោះឡើយប៉ុន្តែក្រោយមកស្រាប់តែគូស្នេហ៍ខុសចំនួនបានគម្រាមសម្រាប់ខ្លួនទាំងពីរនាក់បើអពមដាក់ៃមិនប្រုံးឲ្យ ពូកេរៀបការដោយមិនចង់បាននៃការបាត់បង្គូនអពមដាក់ខាងប្រុសក៏សម្រេចចិត្ត ឲ្យពួកគេៀបការតាមប្រពៃណីក្នុងសាសនាក្រោយរៀបការរួចប្តីក្មេងរូបនេះបានបញ្ហាបរិប្រាប់ថារាល់ពេលដែលយុវជននោះដែលចេញពីផ្ទះដើម្បីទៅទិញបារីឬចំណីអាហារផ្សេងៗតែងចាក់សោផ្ទះដោយទុកប្រព័ន្ធនៅខាងក្នុងផ្ទះព្រោះយុវជនរូបនោះប្រច័ណ្ឌខ្លាចមានបរោះណាមន épouse ចូលទៅរំខានប្រព័ន្ធខ្លួនប្តីវ័យ16ឆ្នាំបញ្ជាក់ថា លោកធ្វើដូចនេះប្រោះតែលោកស្រឡាញ់ប្រពន្ធខ្លួនខ្លាំងពេកគ្មានអ្នកណាអាចពន្យល់បានថាហេតុអ្វីបានជាយុវជនខាងលើស្រឡាញ់ប្រពន្ធចំណាស់របស់គាត់ងប់ងល់យ៉ាងនេះនោះឡើយមនុស្សជាច្រើនបានត្រឹមតែហួចចិត្តនិងជួនពេលគូស្នេហ៍បុគ្គលនេះយ៉ាងណាក៏មានមហាជនមួយចំនួនក៏បាននិយាយថានេះប្រហែលជាលោកយាយអាយុ71ឆ្នាំនេះដាក់ស្នេហ៍យុវជនវ័យ16ឆ្នាំនេះទីដឹងក៏ប៉ុន្តែក៏មានមហាជនមួយ នួនបានបដិសាសថាស្នេហានោះជាមិនបានដាក់ស្នែក៏ពួកគេស្រឡាញ់ដែរសំខាន់លើនិស្ស័យរបស់ពួកគេដែលបណ្ដាលឲ្យពួកគេបានជួបគ្នាការជួបរបស់ពួកគេគឺជាគូប្រេងពីអតីតជាតិទោះយ៉ាងណាក៏ដោយពួកគេទាំងពីរបន្ទាប់ពីរៀបការហើយរស់នៅជាមួយគ្នាប្រកបតដោយសុភមង្គលដើម្បីទទួលបានព័ត៌មានថ្មីៗសូមប្រមែ-ចាច់ subscribe ឬជៀវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា